ចូលពីមិត្តដែលនិយមតាមដានសង្គមយូធូបទាំងអស់គ្នាគេនឹងជម្រាបអ្នកនាងអុកសុគន្ធកញ្ញានាំកូនឆូលីទៅមើលសាលារៀនត្រៀមទុកជាមុនបើបាត់ទៅហើយដើម្បីបើឲ្យកូនរៀនបងប្អូនជាទីគោរពរាប់អានបាទកូនអ្នកនាងអុកសុគន្ធកញ្ញាទើបតែមានអាយុបាទប្រហែលជាមិនតាន់ដល់មួយខួបស្រួលបួលផងបាទអ្នកនាងអុកសុគន្ធកញ្ញាក៏បាននាំកូនប្រុសជាទីស្រឡាញ់របស់នាងបាទទៅមើលសាលារៀនទុកបាត់ទៅហើយបាទទុកត្រៀមនៅពេលដែលអូនឆូលីធំ
ការជួយ Subscribe និង Like ប្រិយមិត្តជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីកំពូលតារាចម្រៀងអ្នកនាងអុកសុគន្ធកញ្ញានិងស្វាមីបាននាំកូនមកប្រុសជាទីស្រឡាញ់ទៅមើលសាលារួចជាស្រេចដើម្បីត្រៀមលក្ខណៈទុកជាមុនបាទទម្រាំនឹងកូនគ្រប់អាយុនោះបាទពិតជាឪពុកម្ដាយល្អមែនកូនរបស់ខ្លួនមិនទាន់នឹងដល់អាយុចូលរៀននោះផងដោយឡែកបាទការបង្ហោះរូបភាពជាមួយនឹងបាទរូបថត3សន្លឹកចូលទៅកាន់គេហទំព័រ Facebook បាទកូនរបស់ខ្លួនឈ្មោះថាបាទអង្គបុនហាបាទឆាលីកាលពីម្សិលមិញនេះស្វាមីអ្នករបស់អ្នកនាងអុកសុគន្ធកញ្ញាលោកអឹងសុកលីបានបាទរៀបរាប់ថាថ្ងៃនេះបាទឆូលីបានមកពិនិត្យមើលកន្លែងត្រូវសិក្សាបាននៅសល់តែ1ឆ្នាំ4ខែទៀតទេបានចូលរៀនហើយបាទផូតូបាយដេឌីបាននៅក្នុងនោះផងដែរគូបញ្ជាក់ថាកំពូលតារាចម្រៀងអ្នកនាងអុកសុគន្ធកញ្ញាបានរៀបអាពាហ៍ពិពាហ៍ជាមួយនឹងលោកអឹងសុកលីបាទកូនប្រុសបង្ការរបស់លោកអឹងបាទសុំទោសប្អូនប្រុសបង្ការរបស់លោកអឹងឆៃងួនមកចាប់ផលិតកម្មរស្មីហងមាសកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2019បាទអូតែសុខាហើយកើតមកទល់នឹងថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2020បាទសូមទោសឆ្នាំ2019អ្នកនាងអុកសុគន្ធកញ្ញាក៏បានសម្រាលបានកូនមួយហើយនៅពេលនេះគឺមិនទាន់នឹងបាន6ខែស្រួលបួលផងរូបនាងសម្រាលកូនបាទជាទីស្រឡាញ់ប្រកបដោយសុវត្ថិភាពនៅក្នុងប្រទេសថៃគឺនៅក្នុងមន្ទីរពេទ្យបាទបំរុងរដ្ឋនៃប្រទេសថៃតែម្ដងយ៉ាងណាមិញចំពោះកូនប្រុសរបស់ពួកគេកើតមកទល់នឹងពេលនេះគឺមានបាទមកដល់ថ្ងៃទី8ខែកក្កដាឆ្នាំ2020នេះមានអាយុប្រមាណជា7ខែហើយជាមួយនឹងរូបរាងដ៏កាន់តែសង្ហាបាទគួរឲ្យស្រឡាញ់និងខ្នក់ខ្នាញ់ណាស់ហើយបាទកើតពីអាយុចូលរៀនតាមបាទរៀបរាប់លោកអឹងសុកលីនោះបាទឆាលីគឺមានអាយុប្រមាណជាជិត2ឆ្នាំប៉ុណ្ណោះបាទនឹងឲ្យចូលរៀនតែម្ដងបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត